តារាចម្រៀងអ៊ីវ៉ាធ្លាក់ខ្លួនឈឺឡើងវង្វេងវង្វាន់ចុងក្រោយស៊ូអ្នកគ្រប់គ្រងបែបនេះតើត្រូវធ្វើយ៉ាងម៉េចបងប្អូនជិះទីក្រោបរំអានតារាចម្រៀងស្រីអ៊ីវ៉ាដែលជាតារាចម្រៀងស្រីដែលមានឈ្មោះបោះសំឡេងមានសំឡេងផ្អែមរបស់ផលិតកម្មសាន់ ዴ នៅក្នុងពេលថ្មីថ្មីនេះក៏ស្រាប់តែត្រូវបានបញ្ជូនទៅមន្ទីរពេទ្យជាបន្ទាន់ដោយសារតែនាងមានជំងឺ ប្រចាំការជាពិសេសរហូតដល់ថ្នាក់វង្សវង្សបាននឹងមិនត្រឹមតែបំណងធ្វើឲ្យអ្នកគ្រប់គ្រងនាងជាពិសេសแฟนแฟนជាច្រើនភូនេការអាណិតអាសូរនឹងចាប់អារម្មណ៍បំផុតជាមួយនឹងតារាចម្រៀងស្រីរូបនេះដែលសោកសោកជួបនៅរឿងបញ្ហាដែលស្ទើរតែនឹកស្មានមិនដល់ជាបន្តបន្ទាប់ពាក់ព័ន្ធជាមួយនឹងរឿងនេះដូចនរកុំអោយប្រិយមិត្តរបស់យើងរង់ចាំយូរសូមមេត្តាជួយ subscribe នឹង like ដើម្បីទទួលបានព័ត៌មានថ្មីថ្មីបន្ថែមទៀតតារាចម្រៀងអ៊ីវ៉ា ជាតារាចម្រៀងស្រីមួយរូបដែលមហាជនទទួលស្គាល់ថានាងតាមរយៈបទចម្រៀងពីររូបពីររសជាច្រើនអរិយាពេកជិត10ឆ្នាំតទៅហើយប៉ុលគឺចាប់តាំងតែពីនាងបានបង្ហាញខ្លួនជាលើកដំបូងនៅក្នុងកំឡុងឆ្នាំ2010មកម្ល៉េះមកទល់នឹងពេលបច្ចុប្បន្ននេះអ៊ីវ៉ាក៏នៅតែមានប្រជាប្រិយភាពខ្លាំងដដែលនឹងទទួលបាននៅការគ្រប់គ្រងនិងតាមដានអំពីជីវិតឯកជនរបស់នាងយើងក៏លេខតើមើលជីវិតឯកជនរបស់តារាស្រី ដែលមានស្រុកកំណើតនៅខេត្តកំពង់ស្ពឺរូបនេះវិញនឹងឃើញថាមួយថ្ងៃទៅមួយថ្ងៃនឹងនៅតែប្រោរប្រាសជីវិតយ៉ាងសមម័យបំផុតនៅឯស្រុកកំណើតរបស់នាងដោយมันមានការផ្លាស់ប្ដូរប្រោរជីវិតបែបហៃសូនៅទីក្រុងដោយតារាតន្ត្រីឡាយដោយឡែកនៅពេលថ្មីថ្មីនេះក៏ស្រាប់តែនាងឆ្លាក់ខ្លួនឈឺនឹងក៏បង្ហោះរូបថតនៅលើក្រែបពេទ្យហើយក៏បានពោលពាក្យយ៉ាងคล้ายថាស្គាល់រសជាតិឈឺហើយក្រោយមកទាននៅក្នុងថ្ងៃទី26ខែតុលា ឆ្នាំ2022ស្រាប់តែអ៊ីវ៉ានាងឈឺវងវែងវងវាន់ឆ្នាំនេះឆ្នាំ2022សនាងបែរជាថាឆ្នាំ2023ទៅវិញរួចក៏បង្ហោះរូបភាពភ្ជាប់ជាមួយនឹងវីដេអូចរឡំថាឆ្នាំនេះអ៊ីវ៉ាហាក់បីដូចជាអស់សម្ណាយខ្លួនឯងឈ្មោះប្រមាណថ្ងៃសចាញ់2023អញវងវែងហើយខ្ញុំវងវែងវាន់អស់ហើយបន្ទាប់ពីងើបពីឈឺហើយ នៅក្នុងថ្ងៃទី27ខែតុលាឆ្នាំ2022នេះឯបាយនាងបានចោតសូអ្នកគ្រប់ត្ររបស់ខ្លួនថាបន្តពីឈឺហើយគួញញ៉ាំអវ័យបានមានកម្លាំងវិញព្រោះថានៅក្នុងខ្លួនគ្មានកម្លាំងសោះថ្ងៃនេះគឺត្រូវឡាយស្អែកត្រូវជ្រៀងខាន់ស្អែកត្រូវជ្រៀងខាន់ស្អែកមួយត្រូវថនការងារជាប់គ្នារហូតមនុស្សមិនដដែលឈឺដល់ពេលដែលឈឺ ដោយអត់ចេះឈឺមិនអាចទេដូចធុញធុញខ្ជិលនឹងឈឺណាស់តាមរយៈសានីអ្នកគ្រប់ត្រូលជីវច្រើនដែលគ្រប់ត្រូលនាងបានលើកឡើងថាញ៉ាំគេញ៉ាំគេសម្រាប់ឲ្យបានច្រើនណ៎អូនញ៉ាំសុបចែទឹកត្រជាកម្មកូនយកអាដបធំញ៉ាំទៅមានកម្លាំងវិញហើយឈឺម្ដងមួយងវិញមួយឆ្នាំទឹកដងហើយគេងទៅគេងឲ្យបានច្រើនញ៉ាំឲ្យបានច្រើននិងបើអីអីឲ្យបានច្រើន ឲ្យបានឆ្អែតញ៉ាំវីតាមីន C និងស៊ុបផ្លែខៀវជាពិសេសគឺញ៉ាំឲ្យបានច្រើនគេងឲ្យបានច្រើនកាកអស់កម្លាំងនឹងជំងឺនេះវាច្រើនដោយសារតែគេងមិនបានគ្រប់គ្រាន់ជាដើមដូចចំណោព័ត៌មាននេះមានព័ត្នាំងដែលបីទទួលបានពីព័ត៌មានថ្មីថ្មីបន្ថែមទៀតសូមមេត្តាជួយ subscribe នឹង like